បាទសួស្តីបងប្អូនសាជាថ្មីម្ដងទៀតបាទជួបខ្ញុំម្ដងទៀតហើយបងប្អូនបាទនៅក្នុងមេរៀនកាត់តវីដេអូលើទូរស័ព្ទដៃហ្នឹងអញ្ចឹងវីដេអូនេះជាវីដេអូទី3ហើយដែលបងប្អូនបានជួបនឹងខ្ញុំហើយខ្ញុំនឹងធ្វើការបង្ហាញជូនបន្តទៅទៀតបាទហើយមុននឹងបង្ហាញជូនខ្ញុំពិតជាអរគុណដល់បងប្អូនមែនទែនដែលបានជួយ Subscribe Channel YouTube របស់ខ្ញុំអញ្ចឹងខ្ញុំនឹងចំណាយពេលវេលាខ្លះដើម្បីផលិតមេរៀនបន្តទៀតដើម្បីចែកជូនបងប្អូនរៀនដោយខ្លួនឯងបានហើយបងប្អូនរៀននៅលើទូរស័ព្ទដៃក៏បានអាចកុំព្យូទ័រក៏បានដែរអញ្ចឹងបងប្អូនដែលមានកុំព្យូទ័របងប្អូនតម្លើងកម្មវិធីលើកុំព្យូទ័រទៅបងប្អូនដែលមានទូរស័ព្ទដៃបងប្អូនប្រើនៅលើទូរស័ព្ទដៃអញ្ចឹងកម្មវិធីនេះយើងអាចប្រើបានទាំងពីរទាំងទូរស័ព្ទដៃទាំងកុំព្យូទ័រហើយទូរស័ព្ទដៃទៀតសតហ្នឹងយើងអាចប្រើបានទាំងពួក iOS ហើយនិងពួក Android បាទកុំឲ្យខាត់ពេលយូរឥឡូវយើងទៅបន្តមេរៀនយើងបន្តទៀតអញ្ចឹងកាលពីវីដេអូទី2បាទវីដេអូទី2ខ្ញុំបានបង្ហាញជូនបងប្អូនខ្លះមកហើយទាក់ទងទៅនឹងការរៀបចំក៏ដូចជាឧបករណ៍មួយចំនួននៅក្នុងការកាត់ខាងលើនេះបាទខ្ញុំបានបង្ហាញជូនហើយទាំងចូលសរសេរអក្សរទាំងដាក់ logo អីទាំងអស់ហ្នឹងអញ្ចឹងនៅក្នុងវីដេអូនេះខ្ញុំនឹងបង្ហាញឧបករណ៍ខាងក្រោមនេះបាទមួយដើម្បីឲ្យបងប្អូនបានស្គាល់បន្ថែមទៀតអញ្ចឹងណាបាទអញ្ចឹងខ្ញុំនឹងបង្ហាញទាក់ទងទៅនឹងវីដេអូមុនគេអញ្ចឹងនៅក្នុងនេះបងប្អូនដឹងហើយវីដេអូរបៀបនៃការចូលយកវីដេអូរបស់យើងដើម្បីយើងមកធ្វើការកាត់អីហ្នឹងបងប្អូនចេះពីរបៀបចូលទៅយកវីដេអូទាំងអស់ហ្នឹងមកបញ្ចូលនៅក្នុងកម្មវិធីដើម្បីយើងកាត់អញ្ចឹងណាបាទអញ្ចឹងនៅពេលដែលបងប្អូនចង់ទៅយកវីដេអូបងប្អូនចុចចូលសញ្ញាបូកនេះអាចទៅខាងមុខខាងនេះក៏បានបាទខាងនេះក៏បានឬក៏ខាងក្រោយក៏បានដែរអញ្ចឹងបងប្អូនគ្រាន់តែចុចចូលទៅបងប្អូនទៅយកវីដេអូដែលបងប្អូនមានឬក៏ដែលបងប្អូនទុកនៅកន្លែងណាមួយបងប្អូនយកមកអញ្ចឹងណាបាទឧទាហរណ៍ខ្ញុំបន្ថែមវីដេអូថែមទៀតខ្ញុំអាចថាយកវីដេអូនេះចុះខ្ញុំគ្រាន់តែចុចទៅចូលចឹងហើយខ្ញុំចូលនិចចឹងទៅវានឹងបានវីដេអូនឹងមកចឹងណាបាទអញ្ចឹងបងប្អូនជួលហើយលើផ្នែកហ្នឹងឬក៏បងប្អូនចង់ចុចចូលយកខាងក្រោយនេះក៏បានដែរនេះវាមានសញ្ញាបូកខាងក្រោយនេះបាទអញ្ចឹងដូចគ្នាទេបងប្អូនអាចទៅខាងមុខក៏បានខាងក្រោយក៏បានដែរអញ្ចឹងរបៀបនៃការផ្លាស់ប្ដូរវីដេអូហ្នឹងក៏បងប្អូនចេះហើយចង់បានវីដេអូណានៅមុខណានៅក្រោយអញ្ចឹងទៅបងប្អូនបានសិក្សាជាមួយខ្ញុំកាលពីមេរៀនទី2រួចហើយអញ្ចឹងណាបាទហើយរបៀបកាត់មួយចំនួនហ្នឹងគឺបងប្អូនបានរៀនជាមួយខ្ញុំយល់បានហើយអញ្ចឹងណាបាទឥឡូវនៅក្នុងវីដេអូនេះខ្ញុំនឹងបង្ហាញពីឧបករណ៍មួយដល់បងប្អូនដើម្បីស្វែងយល់បន្ថែមទៀតចឹងឥឡូវយើងចូលចុចចូលចេះបងប្អូននៅពេលដែលបងប្អូនចង់កាត់ឬក៏នៅពេលដែលបងប្អូនចង់ធ្វើការទៅលើវីដេអូហ្នឹងគឺបងប្អូនត្រូវចុចឲ្យវាចូលសញ្ញាឲ្យវាមានសញ្ញាពណ៌លឿងអញ្ចឹងណាបានបងប្អូនធ្វើកិច្ចការនឹងបានបើបងប្អូនអត់បានចុចចូលអញ្ចឹងទេវាធ្វើកិច្ចការនឹងមិនបានទេអញ្ចឹងបើសិនបងប្អូនត្រូវការកាត់បងប្អូនត្រូវចុចចូលអញ្ចឹងហើយបងប្អូនធ្វើការ play ខាងលើនេះខ្ញុំបិទសំឡេងសិនកុំឲ្យរំខានអញ្ចឹងបងប្អូន play ខាងលើនេះហើយឧទាហរណ៍ទៅដល់កន្លែងណាដែលបងប្អូនចង់កាត់បងប្អូនគ្រាន់តែ scope វា scope នៅវីដេអូហ្នឹងណាបាទអញ្ចឹងនៅពេលដែលវាឈប់វីដេអូហ្នឹងហើយបងប្អូនធ្វើការកាត់អញ្ចឹងទៅកាត់យើងដឹងហើយមានកន្ត្រៃខាងក្រោមបាទហើយយើងធ្វើការលុបផ្លាស្ទិកអីទៅតាមហ្នឹងអញ្ចឹងទៅអូខេតោះឥឡូវយើងចូលទៅអនុវត្តយើងមើលកន្លែងនេះបងប្អូនមុនដំបូងគេគឺកន្លែងនេះឃើញជាដាក់ថា filter ណាបាទ filter អញ្ចឹងបងប្អូនអាចចុចទៅមើលបានថាតើ filter ហ្នឹងគឺយើងអាចធ្វើកិច្ចការងារបានអីខ្លះអញ្ចឹងណាបងប្អូនបាទអញ្ចឹងដល់ពេលយើងចុចចូលអញ្ចឹងវាចាប់ផ្ដើមបង្ហាញយើងថាតើ filter ហ្នឹងយើងអាចធ្វើអីបានខ្លះគឺ filter នេះវាសម្រាប់ធ្វើឲ្យរូបភាពរបស់យើងច្បាស់
ឬក៏រូបភាពរបស់យើងពណ៌ស្អាតឬក៏ពណ៌ខ្មៅឬក៏សខ្មៅអីចឹងណាអញ្ចឹងយើងអាចមើលទៅបើសិនថាវីដេអូរបស់យើងនឹងវាយើងឆ្លាញ់ពណ៌បែបម៉េចចឹងទៅយើងអាចធ្វើចុចលើវាចឹងទៅយើងចាប់ផ្ដើម tick ចឹងទៅទាំងអស់ហ្នឹងវានឹងជាប់នៅក្នុងវីដេអូរបស់យើងចឹងណាបាទនេះឥឡូវខ្ញុំលុបអានេះសិនខ្ញុំកុំឲ្យវែងពេកអូខេនេះឥឡូវបងប្អូនមើលចាំមើលពណ៌កន្លែងនេះពណ៌កន្លែងនេះខ្ញុំដាក់ filter តើវាមានអីប្រែប្រួលអត់អញ្ចឹងខ្ញុំចុចចូល filter នេះចឹងបងប្អូនមើលពណ៌ទៅហើយអាចពណ៌ណាដែលបងប្អូនគិតថាស្អាតឥឡូវពណ៌នេះវារៀងពលឺរៀងចាំងរៀងឆេះអីចឹងទៅយើងមើលទៀតមើលនេះអានេះរៀងបែបនេះចឹងទៅណាបាទនេះអញ្ចឹងវាមានច្រើនណាស់បងប្អូនវាមានតាមឈ្មោះរបស់វាមួយចឹងទៅប៉ុន្តែបើបងប្អូនមើលទៅលើរូបនេះក៏បានដែរយើងដឹងណាដឹងថាពណ៌ទាំងអស់ហ្នឹងវាមានពណ៌អីចឹងណាយើងអាចទាញវាក៏បានដែរបងប្អូនទាញវានេះយើងមើលចឹងទៅបន្តទៀតច្រើនវាមានច្រើនទៅទៀតចឹងណានេះអញ្ចឹងបងប្អូនអាចរើស filter ហ្នឹងទៅ filter ណាស្អាតធ្វើណាដែលបងប្អូនចាប់អារម្មណ៍ពេញចិត្តអីចឹងទៅបាទអាចមើលជ្រើសរើសទៅតាមហ្នឹងអញ្ចឹងអាហ្នឹងគឺការដាក់ filter ហ្នឹងបាទអញ្ចឹងវាមានមកខាងក្រោមនេះច្រើនទៀតណានេះវាមានខាងក្រោមនេះច្រើនទៀតបងប្អូនឆ្លាញ់បែបម៉េចទៅអាចធ្វើការមើលចឹងទៅណាមើលហើយជ្រើសរើសឧទាហរណ៍ខ្ញុំចង់បានពណ៌អញ្ចឹងនេះខ្ញុំចុចលើវាអញ្ចឹងហើយអញ្ចឹងវាមានពណ៌ស្លេកបែបនេះចឹងទៅប៉ុន្តែបើបងប្អូនអត់ចង់បានអញ្ចឹងទេបងប្អូនចង់បានពណ៌ដើមរបស់វាអញ្ចឹងបងប្អូនចុចកន្លែងមកខាងដើមវិញទៅមកបាទនេះ original នេះចុចចូលកន្លែង original នឹងវិញមកវាបានដើមមកវិញនេះបានដើមពណ៌ដើមមកវិញនេះចុចកន្លែង original ហ្នឹងទៅបានពណ៌ដើមមកវាអញ្ចឹងណាបាទអានេះតកតងជានឹង filter ហើយ filter ហ្នឹងវាមានអាចាស់ហ្នឹងពាក្យអាចាស់ហ្នឹងគឺយើងអាចបន្ថែមបន្ថយពលឺឧបមាថាវីដេអូរបស់យើងហ្នឹងគឺវាពលឺខ្លាំងពេកឬក៏ពលឺខ្សោយពេកអីចឹងទៅយើងអាចបន្ថែមបន្ថយយើងតាមនឹងបានអញ្ចឹងណាហើយការថែមថយហ្នឹងអាស្រ័យលើបងប្អូនដែរបើមើលយើងដាក់សមានមើលយើងទៅវាប៉ុណ្ណាស្អាតអីចឹងទៅយើងអាចស្រេទៅតាមនឹងអីចឹងទៅខ្ញុំទាញមកផុតអញ្ចឹងវារៀងសអញ្ចឹងទៅអញ្ចឹងអាហ្នឹងអាស្រ័យទៅលើបងប្អូនសាកមើលហើយយើងមើលខ្លួនយើងទៅថាតើប៉ុណ្ណាស្អាតអញ្ចឹងណាបាទនេះវាមានច្រើនទៀតណាអូនឲ្យសាកមើលទៅថែមបន្ថយតលាកអីតាមនឹងចឹងទៅបាទនេះចង់បានពណ៌អីចឹងទៅយើងថែមថយទៅតាមនឹងចឹងទៅបាទបងប្អូនអាចតេស្តសាកតេស្តខ្លួនឯងបន្ថែមទៀតណាអាចសាកតេស្តមើលចឹងទៅនេះដល់ពណ៌ខ្លាំងចឹងទៅយើងអាចតលាកវាបន្តិចចឹងទៅនេះអាចតេស្តមើលបន្តិចទៅណាបាទអូខេអានឹងតកតងនឹងការបន្ថែមពណ៌ឬក៏បន្ថយពលឺអីហ្នឹងវានៅក្នុងហ្នឹងអញ្ចឹងណាប៉ុន្តែបើបងប្អូនអូខេអស់ហើយបងប្អូនក៏ចុចសញ្ញា tick ហ្នឹងទៅវាជាប់ហើយអញ្ចឹងណាវាជាប់នៅក្នុងហ្នឹងប៉ុន្តែខ្ញុំមិនចាំបាច់ទេគ្រាន់តែជាការបង្ហាញអញ្ចឹងខ្ញុំមិនចាំបាច់តិចទេបាទអញ្ចឹងឥឡូវទៅមួយទៀតតកតងទៅនឹងfilter នេះខ្ញុំបានបង្ហាញហើយបាទហើយតកតងទៅនឹងstream នេះstream នេះជាការកាត់វីដេអូខ្លីៗបងប្អូនបាទកាត់ខ្លីៗដែរនេះហើយយើងអាចបរួមឬក៏មើលចំណុចណាដែលយើងគិតថាសំខាន់អញ្ចឹងទៅយើងកាត់អញ្ចឹងទៅនៅកន្លែងនេះគឺមានវិនាទីឬក៏នាទីរបស់វាលោតទៅតាមហ្នឹងអញ្ចឹងបងប្អូនមើលទៅកន្លែងណាដែរអាចថាបងប្អូនចង់កាត់ខ្លីៗអញ្ចឹងទៅណាហើយប្រិចបរួមទៅតាមនេះអញ្ចឹងទៅ
trong bànประมาณวินาทีประมาณนาทีบางคนตีนแต่ตามนั้นตึ๊กัดคือกัดแต่กระแลงสำคัญนั่นตึ๊và ហើយកាត់បានហើយបងប្អូនធីកចឹងទៅឬក៏ថាអាចថាយកអានេះក៏បានដែរប៉ុន្តែវាខ្លីនេះវាលោតខ្លីវាមាន 0.1 second វិនាទីណាវាខ្លីចឹងទៅបងប្អូនចង់បានវែងទាញវាទាញវាវិនាទីឬក៏នាទីវាលោតដែរណាអញ្ចឹងបើទាញយើងទាញកាន់តែវែងចឹងទៅវាកាន់តែវែងចឹងណាបាទចឹងតើតើនឹង stream មិញហ្នឹងហើយជួយសញ្ញាធីកចឹងទៅបានហើយឥឡូវយើងចូលមកដល់កន្លែង effect ហ្នឹងគឺ effect ណាបងប្អូនបាទ effect ហ្នឹងយើងសម្រាប់យើងធ្វើការលេង style នៅលើវីដេអូរបស់យើងចឹងទៅបងប្អូនអាចចុចមើលចឹងវាមាន style ចឹងនេះមាន style ច្រើនណាបាទយើងអាចសាកមើលទៅនេះស្លប់ចឹងទៅនេះត្រឡប់ចឹងណាចឹងយើងមើលទៅបើ style ណាដែលយើងស្រឡាញ់យើងចង់បានអីចឹងទៅយើងយក style ហ្នឹងចឹងទៅនេះវាមានច្រើនទៀតណានេះវាមាន load ចាបាទទៅនឹងលេង effect វីដេអូមិនមានតែប៉ុណ្្នឹងទេបងប្អូនមានច្រើនណានេះមានច្រើនមែនទែនចឹងអាចបងប្អូនចុចមើលទៅស្រឡាញ់ style អីបែបម៉េចចឹងទៅបាទអូខេអាហ្នឹងតើតងជាមួយនឹង effect មកដល់កន្លែងនេះតើតើនឹងកន្ត្រៃបងប្អូនយល់ហើយតើតើនឹងការកាត់បើខ្ញុំចង់កាត់ចំណុចនេះខ្ញុំគ្រាន់តែចុចសញ្ញាកន្ត្រៃនេះអញ្ចឹងទៅវាដាច់ហើយណាដាច់ឧទាហរណ៍ខ្ញុំចង់លុបមកខាងខាងនេះចោលអញ្ចឹងគ្រាន់តែចុចវាលើវាអញ្ចឹងហើយយើង delete នេះតើតើ delete នេះអញ្ចឹងបងប្អូនយល់ហើយអានេះដូចគ្នាយើងចង់កាត់កន្លែងណាចោលឬក៏ចង់កាត់ហើយយើងយកអីមកសោកបន្ថែមទៀតយើងគ្រាន់តែចុចសញ្ញាកន្ត្រៃហ្នឹងទៅវាដាច់ហើយចង់លុបខាងណាទុកខាងណាអញ្ចឹងទៅស្រេចទាំងលើបងប្អូននេះឧទាហរណ៍ខ្ញុំចង់លុបកន្លែងនេះខ្ញុំចុចឲ្យខ្ញុំ delete តែបើបងប្អូនថាចង់បានវាមកវិញអញ្ចឹងបងប្អូនយល់ហើយពីការមេរៀនទីវីដេអូទី2អញ្ចឹងខ្ញុំបានបញ្យល់ហើយបងប្អូនចុចកន្លែងនេះវិញមកវានឹងត្រឡប់មកវិញហើយបាទវានឹងត្រឡប់មករកភាពដើមមកវិញបើខ្ញុំចុចមួយទៀតអញ្ចឹងវាត្រឡប់មកទៀតហើយអញ្ចឹងមានន័យថាអ្វីដែលខ្ញុំបានធ្វើខុសឬក៏កាត់ខុសឬក៏លុបចាញ់ហើយខ្ញុំចង់ឲ្យវាត្រឡប់មកដើមវិញគឺខ្ញុំចុចអាហ្នឹងទៅវាត្រឡប់មកវិញបាទឥឡូវតាកតងនេះបងប្អូនខ្ញុំបញ្យល់នេះដល់កន្លែងនេះតាកតងជាមួយ pick track ហ្នឹងបងប្អូនចង់ធ្វើវាឲ្យវីដេអូនេះធ្វើជាហៅថា B roll ឬក៏វីដេអូបាំងពីលើអាវីដេអូនេះឧទាហរណ៍ខ្ញុំមានវីដេអូនេះវីដេអូដើមប៉ុន្តែខ្ញុំចង់ដាក់វីដេអូហ្នឹងពីលើអានេះទៀតត្រួតចឹងណាអាហ្នឹងភាគច្រើនខាងផ្នែកសារព័ត៌មានឬក៏ផ្នែកពាណិជ្ជកម្មផ្សាយពាណិជ្ជកម្មអីគេចូលចិត្តធ្វើអញ្ចឹងដែរឬក៏បទសម្ភាសអីគេសម្ភាសចឹងទៅគេយកវីដេអូមកដាក់ពីលើឧទាហរណ៍ខ្ញុំនិយាយពីរបៀបនៃការបង្រៀនកាត់តវីដេអូលើទូរស័ព្ទដៃអញ្ចឹងវាទៅតងទូរស័ព្ទដៃអញ្ចឹងខ្ញុំដាក់ទូរស័ព្ទដៃហ្នឹងពីលើវីដេអូរបស់ខ្ញុំហ្នឹងអញ្ចឹងដើម្បីយើងដាក់បានយើងចុចកន្លែងនេះ Pip Track នេះហើយវីដេអូវាអាចឡើងទៅលើនេះឡើងទៅលើបញ្ជាន់វីដេអូរបស់យើងឥឡូវខ្ញុំចង់យកកន្លែងនេះខ្ញុំយកវាធ្វើជា B roll យកធ្វើជា B roll គាត់តែចុចលើវាអញ្ចឹងហើយខ្ញុំចុចកន្លែង Pip Track អញ្ចឹងវីដេអូហ្នឹងវាទៅលោតទៅលើនេះបងប្អូននេះបាទឃើញទេនេះបាទនេះលោតទៅលើអញ្ចឹងអានេះយើងអាចស្រេវាតូចធំទៅតាមហ្នឹងបងប្អូនបាទចង់ឲ្យវាពេញទៅយើងទាញវាពេញដែរឧទាហរណ៍ខ្ញុំចង់ឲ្យវាពេញអញ្ចឹងទៅខ្ញុំទាញវាមកពេញមកស្រេវាអញ្ចឹងណាបាទស្រេវាពេញវីដេអូអញ្ចឹងទៅអញ្ចឹងអាវីដេអូខាងលើនេះវាคล้ายទៅជាគេហៅថា B roll វាបាំងអាវីដេអូដើមរបស់យើងបាទនេះខ្ញុំដាក់អញ្ចឹងទៅវានៅពីលើវីដេអូហ្នឹងហើយអញ្ចឹងបងប្អូនស្រេខ្លួនឯងទៅស្រេវាពេញអញ្ចឹងទៅយើងមើលទៅថាប៉ុណ្ណាដែលស្អាតអញ្ចឹងណាអញ្ចឹងនៅពេលដែលយើងបានប៉ុណ្ណឹងហើយយើងចុចសញ្ញា tick ហ្នឹងទៅវាជាប់ហើយនេះវាជាប់ហើយវីដេអូជាប់ហើយកន្លែងនេះដូចគ្នាបងប្អូនបើបងប្អូនចង់ឲ្យអានេះវាคล้ายទៅជាអានេះតាមពិតយើងមើលទៅគឺជាវីដេអូ
đờm thế này video và đây bà dương trong ở việc khai từ chỉ B-roll dương chụp tức video từ lờ chẳng á và ô thò dương chọn bàn chẳng tới nhưng chơi chẳng ấy chụp chơi cái làng phim trặc này chẳng video nó vi từ lụt từ lờ này việc khai từ chỉ B-roll bạn ok cho số thắng ở lớp khi trong anh đi trong ban video nó việc liệu một còng mình thôi mày tự chặt tiền chẳng mến chặt tiền chẳng mến chặt tiền video chẳng mến chặt tiền việc tài liệu mới chẳng mến thì và bóng ôn trong ban là này trong ban là đại dựng đại chỉ B-roll mày nứng việc liệu một còng mình mong là chơi lư B-roll đừng thấy bóng ôn chơi cái lén mày nhẹ cái lén phim trặc nè thì nhà nứng á một ôn chỉ làm nhìn tới hay việc liệu một về nhảy chẳng video nó việc liệu một về này và bóng ôn trong ao về lần từ lư vĩnh bóng ôn chơi đi kia chứ chơi lư vía chẳng chơi cái vi lần từ vĩnh từ lư vĩnh bà chẳng cái này nó dân ai đặt bàn tiền video tiền logo tiền rút select rồi gọi sỏi đôi kia bữa nay vừa bàn đôi kia chẳng á trong tờ liệt trong tờ lợn tờ lứ anh sai lư bóng ôn ở bên là bóng ôn dối cho bóng ôn ai vừa tự tạm lần chân từ và ok lấy khi mà tỏ tờ tiết chân anh ấy khi mà bây giờ bóng ôn ấy anh ấy tiết tông nâng 10 tiết bóng ôn tiết tông nâng nè miền rục này là ca ní biết tiết tông chỉ mùi nâng là bươn bóng ôn bà là bươn Obama tha lấy video ní bậc trong play thò mà đa chẳng việc đa thò mà đa chẳng nè đa thò mà đa tam đầm nơ video để dựng bàn thọt màu còn ta bậc trong trong ao video đi dứt rồi gọi đờ lươn tôi gọi về thành lươn chẳng có dương xe cái này nè xe cái này speed nè speed chẳng ở lớp trong vô video môi mà thôi chun bóng ổn ở lấy chụp nhom lục video này mũi sắn mày ơi sala hay trong thôi chun bóng ổn này anh ấy trong lục đá mày ơi cũng ơi vì bạn bóng ổn bờ anh ấy trong ai tiền vì mà ai lấy lịch kia tiền về một cái như thế khi em thưa tìm ní khi em thưa cái lệnh video mà clip ní làm bay ai bóng ôn mở cái lệnh tiện tông cho mùi nâng speed ní và dương play tới video ní đã thò mà đá bóng ôn là nhưng bật xong đấy nhé nhưng play bóng ôn mở này nè video ní thò mà đá chẳng á vì ọt chỉ lươn ấy tế phần đáy bậc nhom trong ở video ní lươn đờ lươn chẳng á chẳng nhom thua mạch nè nhom chơi lên speed ní bà chẳng dương ai tầm lần tới dương miền trần chùm rơ nè vì miền chùm rơ vì lần chẳng vì lần vì thì tới vì chập đờm nhưng tới vì lươn đó vì chọc cho hay lươn từ anh ấy ai sẽ bàn thế dương ai sẽ luôn dựng bán dương slime style mùi ná dương vô mùi nâng tới chẳng một mai nhung slime style mùi địa chứ nhung chụp được gì tới nè chúng ở viên nó đờ từ tạm nâng chân tới về lươn hay bị cho tì chân tới bọc nhung slime nhà ní chẳng từ tạm nâng chân tới nhung slime mùi ní tạm chân tới nè để bằng ôn khơi nhé bọc nhung slime ní bị lươn từ lươn những tới bị chọc mà bẹp ní cho một ôn này xạ là bòn mới thế bởi ở đằng thành bẹp ní lại ní thò mà đá tại những ai sẽ bàn tại làm nâng chẳng á và chẳng bởi dương trong vừa video nó dương ai sẽ tới giải tiên ôi cái này na về lươn về tiệp ở trên tới trong ở bị cho về lươn ở trên tới dương sạch dừng này nè ai sẽ tại làm nâng hiện tới bây giờ sẽ bán dương cho nhà này nhà thịt nữa tới chẳng ở video và những việc play tới vì load tự tạm nữa
chẳng mà dương trong thoi với một thoi mà này bình nó thoi về màu bình chẳng thế thì một tiết tất thoi bình chẳng thế đó bây dương trong đạm mình nhá dương cho speed này nó dương đạm như thế này ai ta lơ luôn ai như thế bây giờ chọn ao thôi tập nhưng chọn ao video đồng bố việc thò mà đà giờ tới mà ở lấy nếu ao về lợn từ lừa bị nhộp từ lừa dẫn tới trên tiền về tiền như này dẫn tới xài tới nè và nếu bây giờ chọn ở chó dân cho dẫn tới nếu bây giờ chọn ao về lợn cho lợn dẫn tới dân xài về về lột cho tới bây giờ chọn ao về smart dẫn tới dân tiền ta tam lần nhân tử và bạn thấy mong ôn chuột nhà thì những tới viên chỗ bị tổ này và cho sân khâm ta bong ôn chuột thấy thì mình nắng nó dùng lục này sẵn chẳng hạn ní tự tôn cho môi nâng là bươn dư từ lườn và lỡ từ môi trường nội tiết tiện tôn từ nâng xâm lến video class bóng ôn ở trong bàn chia xâm lến thì dương chọn bật xâm lến nhưng tới hay dương vừa cả bị trôi xâm lến được luôn dương ở chẳng á thì chân khi vừa bọc hết video voice over bọc hết bị trôi xâm lến chẳng ca cho bị trôi xâm lến nợ class kia record sen của bạn đấy bóng ôn nợ class cái record sen tế khi bị trôi là không nâng tầm đòn khi play video hay khi mơ thực cảm một hiếp chẳng khi dạy bộ đàn ni bị thực cảm một hiếp nâng chẳng á chẳng đầm bay dương bộ đàn ni bị trôi xâm lên dương chẳng bán lưu tra thì dương bật xâm lên đờm bỏ video bộ video nó bây giờ dương thoát vì miền tiền xâm lên miền tiền lục hiệp mà chẳng á chẳng như ta cả bật tới vì miền xâm lên đúng khàn chẳng nơi khăn cả bắt bóng ôn cần để cho lấy mưa video này sẵn video này miền sầm lệ nhầm bờ nè miền sầm lệ chẳng và khi chọn đo sầm lệ video này tránh chẳng nhầm cần để chơi lựa video nâng hái nhầm vô có lấy nè có lấy sầm lệ thì nhà sầm lệ ní chẳng khi nhầm nâng đỏ và bóng ôn tiên mà nị tiên mồi chết mình đây theo video nó cứ lưu sầm lệ pin chẳng á bà sao khi nhầm bỡ nè nhầm bật vía phần đáy bữa sau này bóng ôn ở trong oi lưu sầm lên chẳng tế bóng ôn đỏ vì mới chụp thấy đỏ vì mà đỏ sầm lên nè mà nó bây giờ đỏ sầm lên chẳng vì ở lưu sầm lên thì chẳng cột video chẳng mình này tha video một clip nó cứ cho cả đỏ chẳng bờ video tầng mu đi việc clip tem một clip dựng đỏ tại mũi cứ hay còn đáy bờ theo về miền chân clip chứ những đỏ này mũi hái dương một đỏ này tiệt đỏ xâm lên chẳng á và chân đầu tiên là đỏ xâm lên hái cứ xâm lên nó lưu tới những anh bị trồ xâm lên ở chân từ nè lấy nhom từ vô video đồng bay và thèm tiền nhom vô video đi cho và chẳng video này lưu xâm lên nè bà xâm lên chấn chọn đỏ xâm lên nhưng cần phải chơi cho mất đỏ mà là chấm đỏ tầng không ai lưu xâm lên chứ là bây giờ bóng ôn thích ọt lưu xâm lên như play tới ọt lưu tiền này ngặt chẳng tới dương ai thơ ca tha thị bài được gọi thì dương voice over và time bây giờ ca một hiệp ở trên tới là năng đi thì khơi ở những thà năng tiền tử ná nắng khi xong rap với videoแบบ voice over chẳng hứa có ai tha dương vô video ní từ thôi chi b-roll chứ nhọt trong oi xâm lên b-roll trầu lên chẳng như tất cả đỏ xâm lên chanh và hay môi trường nội ní kia phẹt mình đây tha video bà dưỡng dương trong oi hỏi thật ba video dương trong oi video bà dưỡng chanh tích chân tới khơi cho bà chân tới rồi coi chọc trong bình chọc này video bà dưỡng nhưng oi khơi cho bà ấy tích bật ở chân từ ở lớp trong cạnh
ខ្ញុំកាត់មកតិចដើម្បីបង្ហាញបងប្អូនតិចដើម្បីបងប្អូនមើលឥឡូវខ្ញុំកាត់ប៉ុណ្ណេះចុះកុំឲ្យវែងពេកអញ្ចឹងខ្ញុំចង់បង្ហាញវីដេអូនេះបើយើង play ទៅវាធម្មតាវាឃើញតែម្ដងចេះខ្ញុំចង់ឲ្យវីដេអូនេះវាដំបូងវាអត់ទាន់ឃើញច្បាស់ហើយវាទីហើយវាច្បាស់ឬក៏ចង់បញ្ចប់នៃវីដេអូហ្នឹងវាអាចថាវាពេលវាចប់ទៅវាបិទបន្តិចបិទអីចឹងទៅឬក៏មាន style ផ្សេងច្រើនទៀតអញ្ចឹងបងប្អូនអាចធ្វើកន្លែងហ្នឹងបានឥឡូវយើងចូលអញ្ចឹងហើយយើងចុច fit មកបាទអញ្ចឹងនៅក្នុងនេះយើងអាច fit បានទាំងសំឡេងក៏បានដែរនេះយើងអាចសំឡេងវាលឺទីលឺសំឡេងច្បាស់អញ្ចឹងទៅយើងធ្វើការ fit តែនេះវាទាក់ទងនឹង fit in មានន័យថាចូលបងប្អូនតបចូលអញ្ចឹងទៅឲ្យលឺទីទៅលឺបើយើងទាញកាន់តែខ្លាំងមានន័យថាអាភាពលឺនេះវាកាន់តែវែងវាលឺតិចគេកាន់តែវែងបើយើងទាញបានខ្លីវាញាប់អញ្ចឹងទៅណាយើងទាញប៉ុណ្ណាយើងស្រឡាញ់យើងស្ដាប់មួយអញ្ចឹងទៅអានេះទាក់ទងនឹង fit up អានេះទាក់ទងនឹងចាប់ដើមវីដេអូអានេះទាក់ទងនឹងចុងបញ្ចប់នៃវីដេអូអញ្ចឹងយើងមើលទៅអានេះវាមានវិនាទីរបស់វាយើងចង់បានប្រមាណវិនាទីយើងទាញទៅតាមហ្នឹងអញ្ចឹងទៅឧទាហរណ៍ខ្ញុំទាញប៉ុណ្ណេះហាក់ប្រហែលគ្នាចុះអញ្ចឹងវាមានfake in ហើយនិង fake out នេះបើខ្ញុំទាញកាន់តែវែងចេះមានន័យថានេះនេះអាខ្សែបន្ទាប់នេះកាន់តែវែងអញ្ចឹងមានថាសំឡេងរបស់យើងលឿនទីវែងអញ្ចឹងទៅបើខ្ញុំទាញខ្លីប៉ុណ្ណឹងវា fake តែបន្តិចអញ្ចឹងទៅបានហើយយើងចុចសញ្ញាតិចអញ្ចឹងទៅអូខេអញ្ចឹងសំឡេងរបស់យើងវាចាប់ដើមលឺតិចអញ្ចឹងទៅបាទអូខេខ្ញុំបង្ហាញខាងក្រោមនេះសិនខាងលើនេះខ្ញុំសូមទុកម្ដុំសិនអូខេអញ្ចឹងចូលមកដល់ចំណុចនេះមួយទៀតតាក់ទងជាមួយនឹង crop មានន័យថាយើងចង់ crop វីដេអូរបស់យើងយើងអាច crop បានចង់ឲ្យវាតូចឬក៏យើងចង់បានទំហំប៉ុណ្ណាយើង crop វីដេអូនេះយកវីដេអូនេះ crop ចុចទៅវាអាច crop វីដេអូនឹងបានវីដេអូខ្លះយើងអាចតែថតអញ្ចឹងទៅវាដាច់មួយកណាត់អញ្ចឹងទៅយើងអត់ចង់ឃើញអានេះយើង crop វាឲ្យស្អាតអញ្ចឹងទៅណាយើងអាចធ្វើការ crop អញ្ចឹងបានឧទាហរណ៍ខ្ញុំ crop យកតែប៉ុណ្្នេះចុះខ្ញុំស្រេអញ្ចឹងណាបាទអានេះយើងប្រើសម្រាប់រូបថតក៏បានដែរបងប្អូនបាទអញ្ចឹងយើងទាញយើងមកមកយកប៉ុណ្នេះផុតអានេះអញ្ចឹងទៅអញ្ចឹងមានន័យថាមករង្វង់នេះគឺយើង crop មករង្វង់ហ្នឹងអញ្ចឹងណាបាទអញ្ចឹងនៅក្នុងការ crop នេះយើងមានទម្រង់របស់វីដេអូច្រើនយើងចង់បានຂະຫນາດអីចឹងទៅយើងអាចនឹងទៅមកខ្ញុំចង់បានប៉ុណ្ណឹងយើង crop ហើយយើងចុចសញ្ញាតិចទៅអញ្ចឹងវីដេអូរបស់យើងវា crop តែប៉ុណ្ណឹងអញ្ចឹងណារូបថតដូចគ្នាជារូបជាស្លឹកដូចគ្នាយើងអាច crop បានអញ្ចឹងបាទឥឡូវបន្តទៀតទៅតង rotate នេះយើងចង់ឲ្យវីដេអូហ្នឹងវាត្រឡប់អញ្ចឹងណានេះត្រឡប់ចេះត្រឡប់វីដេអូបាទនេះត្រឡប់ចេះរូបស្លឹកដូចគ្នាបងប្អូនយើងអាចប្រើបានទាំងរូបស្លឹកទាំងវីដេអូយើងចង់ឲ្យរូបស្លឹកហ្នឹងត្រឡប់ឧទាហរណ៍ថារូបយើងបែរមុខម្នាក់បើរូបស្លឹកយើងបែរមុខម្នេះយើងចង់ត្រឡប់ឲ្យបែរមុខម្នេះវិញយើងអាចត្រឡប់អញ្ចឹងទៅចុច rotate ហ្នឹងគឺត្រឡប់រូបអញ្ចឹងទៅបាទចឹងនៅសល់ច្រើនទៀតបងប្អូននេះនៅសល់ច្រើនទៀតហើយវីដេអូក្រោយខ្ញុំនឹងបង្ហាញបងប្អូនបន្តទៅទៀតនៅសល់ច្រើនទៀតហើយសម្រាប់ជារូបស្លឹកដូចគ្នាអញ្ចឹងឧបករណ៍ទាំងអស់ហ្នឹងប្រើដូចគ្នាអញ្ចឹងបាទហើយចាំមើលខ្ញុំទៅបង្ហាញជារូបជាស្លឹកបាទនេះអាចចុចនេះក៏បានដែរលឿននេះឥឡូវខ្ញុំបង្ហាញជា logo នេះចុះនេះជា logo នេះអញ្ចឹងនៅក្នុង logo នេះយើងអាចដូចគ្នាបងប្អូននៅពេលដែលយើងចេះពីវីដេអូហ្នឹង filter stream effect កាត់អីហ្នឹងហើយមានរលកមានអីហ្នឹងដូចគ្នានឹងវីដេអូអញ្ចឹងឧទាហរណ៍ថាខ្ញុំចង់បាន logo នេះពណ៌
អាចពណ៌ផ្សេងអីចឹងទៅយើងអាចស្រេនៅកន្លែងនេះអីទៅយើងមើល logo របស់យើងអញ្ចឹងណាវាមានបង្ហាញហ្នឹងទៅយើងជ្រើសរើសឧទាហរណ៍ថានេះវាពណ៌ចេះអញ្ចឹងខ្ញុំចង់បានពណ៌នេះអញ្ចឹងវាបដូរពណ៌នេះវាទៅទៅនឹង filter របស់យើងនេះបដូរទៅតាមនឹងអញ្ចឹងទៅនេះវាមានច្រើនទៀតមិនមែនប៉ុណ្្នឹងទេនេះបាទវាមានច្រើនទៅតាមនឹងនេះដូរពណ៌ទៅតាមនឹងអញ្ចឹងណាបាទហើយយើងមើលទៅយើងស្រឡាញ់មួយណាទៅយើងធីកវាទៅឬក៏យើងចង់ដាក់បន្ថែមបន្ថយពលឺឲ្យយើងថែមថយទៅតាមនឹងបន្ថែមទៀតនេះវាមានអញ្ចឹងទៅថយបន្ថែមអីចឹងទៅអាចស្រីទៅតាមនឹងអញ្ចឹងណាយើងបានហើយយើងចុចសញ្ញាធីកទៅបាទហើយសម្រាប់រូបថតដូចគ្នាយើងថែមថយអញ្ចឹងទៅហើយវីដេអូក្រោយៗខ្ញុំនឹងបង្ហាញទៅទៅនឹងអក្សរទៅទៅឲ្យរូបនឹងច្បាស់ឲ្យរូបនឹងព្រាលអីចឹងទៅវាមានច្រើនទៅទៀតអញ្ចឹងណាបាទអូខេអញ្ចឹងសម្រាប់ថ្ងៃនេះនៅក្នុងវីដេអូទី3នេះខ្ញុំសូមបង្ហាញបងប្អូនត្រឹមប៉ុណ្ណឹងហើយជួបខ្ញុំនៅវីដេអូទៀតក្រោយទៀតខ្ញុំនឹងបន្តបង្ហាញបន្តដល់បងប្អូនបន្តទៀតប៉ុន្តែបងប្អូនអាចចាប់ផ្ដើមធ្វើអញ្ចឹងណាអាចធ្វើបដើមើលវីដេអូរបស់ខ្ញុំបដើអញ្ចឹងទៅកន្លែងណាដែលបងប្អូនមិនសូវទាន់បងប្អូនអាចស្កប់វីដេអូហ្នឹងបងប្អូនធ្វើសាកល្បងខ្លួនឯងសិនហើយចាំចាប់ដើមបន្តតិចតិចឲ្យច្បាស់ខ្លួនឯងអញ្ចឹងណាហើយបើសិនតែបងប្អូនមានជាចម្ងល់អីខ្ញុំបង្ហាញទៅលឿនពេកឬក៏អាចថាយឺតពេកបងប្អូនអាចឆាតមកខ្ញុំបានដើម្បីខ្ញុំកែលម្អពេលក្រោយៗទៀតដោយសារខ្ញុំបង្ហាញពេលខ្លះយើងខ្លួនយើងអត់ដឹងទេអត់ដឹងថាយើងអាចបង្ហាញទៅលឿនឬក៏យឺតប៉ុន្តែខ្ញុំថាខ្ញុំគិតថាប្រហែលជាមិនអីទេព្រោះដោយសារយើងថតជាវីដេអូអញ្ចឹងយើងអាចស្កប់វីដេអូហ្នឹងហើយមើលសារម្ដងទៀតនៅកន្លែងណាដែលយើងមិនទាន់ឬក៏យើងមិនសូវច្បាស់យើងមើលម្ដងទៀតអញ្ចឹងទៅយើងអាចធ្វើឬក៏អនុវត្តម្ដងទៀតអញ្ចឹងណាបាទសូមអរគុណច្រើនបងប្អូនបាទសម្រាប់ការទស្សនាវីដេអូរបស់ខ្ញុំហើយសម្រាប់បងប្អូនដែលចូលថ្មីបងប្អូនជួយ Subscribe YouTube Channel របស់ខ្ញុំផងដើម្បីខ្ញុំផលិតវីដេអូទៅខ្ញុំ upload ចូលទៅវាជូនដំណឹងឬក៏ alert ដល់បងប្អូនអញ្ចឹងទៅបងប្អូនអាចចូលមើលបន្ថែមអញ្ចឹងណាបាទខ្ញុំនឹងផលិតបន្តទៀតរហូតដល់ចប់នៅក្នុងកម្មវិធី VN នេះហើយដល់ពេលចប់កម្មវិធីនេះខ្ញុំក៏មានកម្មវិធីផ្សេងទៀតដែលខ្ញុំធ្លាប់ប្រើហើយខ្ញុំនឹងបង្ហាញជូនបងប្អូនបន្តហើយបងប្អូនមើលទៅកម្មវិធីណាដែលបងប្អូនគិតថាស្រួលនៅក្នុងការរៀនសូត្របងប្អូនប្រើនៅលើកម្មវិធីហ្នឹងទៅប៉ុន្តែសម្រាប់ខ្ញុំប្រើកម្មវិធីច្រើនដើម្បីជាជំនួយគ្នាដែរអញ្ចឹងណាកម្មវិធីខ្លះវាអាចស្គាល់អក្សរខ្មែរមានហ្វុនមានអីស្អាតដូចជាកម្មវិធី VN នេះជាងកម្មវិធីខ្លះវាមានភាពសាមញ្ញធ្វើកិច្ចការហ្នឹងទៅលឿនឆ្លាស់ភ្នែកអីទៅយើងគួបផ្សំគ្នាដែរអញ្ចឹងណាបាទសូមអរគុណច្រើនបងប្អូនបាទសម្រាប់វីដេអូនេះជួបគ្នានៅវីដេអូក្រោយបាទសូមអរគុណ